ចម្រើនពរបងវិសាខាចម្រើនពរចម្រើនពរបងវិសាខាសុខសប្បាយជាទេនៅក្នុងត្រជាទេបងផ្ញើសេចក្តីរលឹកនិករលឹកពីចម្ងាយផងបងដូចស្ងាត់អត់មានអ្នកឃើញអត់មានឃើញអ្នកចូលណាដែរណាខ្ញុំកណាសូមក្រាបថ្វាយបង្គំណាកណាគំចាស់គោព្រះអង្គដោយទឹកដីគោរពកោបក្រែងសូមចម្រើនពរញាតិញោមប្រុសស្រីទាំងអស់ដោយមេត្រីធម៌នេះជារាត្រីថ្ងៃ14រោច
ែប្រគុណឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃពុហាទី15ខែមីនាហើយក្នុងរត្រីនេះគឺនឹងនិយាយពីនេះពីនោះក៏ទៅតាមការលើកឡើងរបស់ខ្ញុំកណាត្មាភាពគឺតតងទៅនឹងបញ្ហាសង្គមខ្លះក៏ដូចជាបញ្ហាជីវិតខ្លះប៉ុន្តែជាទូទៅគឺខ្ញុំកណាត្មាភាពទៅចិត្តនិយាយពីរឿងរ៉ាវសង្គមច្រើនជាងបញ្ហាប៉ុន្តែបញ្ហាសង្គមហ្នឹងជាប់វាផ្សារភ្ជាប់ជាមួយនឹងមេរៀនជីវិតដែលយើងហៅថាផ្សារភ្ជាប់ជាមួយនឹងពធរដែលបង្ហាញអំពីរបៀបរស់នៅក៏ដូចជាបង្ហាញអំពីភាពជាមនុស្សនៅក្នុងដំណើរនៃជីវិតប្រព្រឹត្តទៅដើម្បីបានជាប្រយោជន៍ដល់ខ្លួនឯងនិងសង្គមក៏ដូចជាអ្នកនៅជុំវិញខ្លួនយើងណាដោយការយល់ឃើញដោយការយល់ឃើញរបស់ខ្ញុំកណាត្មាភាពគឺតែងតែយល់ឃើញអំពីទឹកចិត្តតែងតែយល់ឃើញអំពីទឹកចិត្តជំរឿចិត្តរបស់ប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានទឹកចិត្តនិងជំរឿចិត្តរបស់ប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានមិនមែនខ្ញុំកណាត្មាភាពនឹងជាអ្នកអស្ចារ្យអីទៅស្វែងយល់អំពីទឹកចិត្តនោះទេប៉ុន្តែអាចនិយាយបានខ្លះៗអំពីជំរឿចិត្តអំពីទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរយើងដែលទំនោរទៅទៅកាន់កលែងមួយទំនោរទៅទុនទៅកលែងដែលខ្លួននិយមខ្លួនចូលចិត្តការទំនោរទៅរកបុគ្គលការទំនោរទៅរកបពុក្រមនៅក្នុងសង្គមខ្មែរយើងគឺសម្បូរសម្បូរគឺសម្បូរទៅដោយមនុស្សដែលគោរពស្រឡាញ់បុគ្គលមនុស្សដែលគោរពស្រឡាញ់ក្រុមជាជាងការគោរពស្រឡាញ់ទៅលើសេចក្តីល្អគោរពស្រឡាញ់ទៅលើអំពើល្អភាពត្រឹមត្រូវគឺយើងពុំបានផ្ដោតសំខាន់ទៅលើការត្រិះរិះពិចារណាយកគំនិតរបស់ខ្លួនជាធំនោះទេគឺភាគច្រើនគឺយើងទំនោរទៅតាមអារម្មណ៍ដែលយើងស្រឡាញ់ចូលចិត្តបើយើងស្រឡាញ់ចូលចិត្តទំនោរទៅរកបុគ្គលណាក៏យើងឲ្យតម្លៃនិងគ្រប់គ្រងទៅបុគ្គលនោះថាជារឿងត្រឹមត្រូវជារឿងល្អហើយជាបុគ្គលដែលអស្ចារ្យអញ្ចឹងទៅឬមួយជាក្រុមដ៏អស្ចារ្យអញ្ចឹងទៅហើយការទំនោរទៅរកបុគ្គលការទំនោរទៅរកក្រុមវាដូចជាខ្ញុំកណាត្មាភាពតែងតែលើកជាញឹកញយថាវាធ្វើឲ្យយើងបាត់បង់នៅគំនិតផ្ទាល់ខ្លួនគឺយើងបាត់បង់នៅអិសរៈផ្ទាល់ខ្លួនដែលជាចិត្តគំនិតរបស់យើងហ្នឹងគឺយើងពុំបានយកមកគិតយកមកពិចារណាដោយសារតែយើងទំនោរទៅរកអ្វីមួយដោយពុំបានឆ្លងកាត់អំពីការត្រេះរិះដោយត្រឹមត្រូវរបស់ខ្លួនជាមុនការស្អប់ការស្រឡាញ់
របស់មនុស្សយើងសពថ្ងៃមានច្រើនពីព្រោះដោយសារតែការស្រឡាញ់ការស្អប់នឹងហើយបានជាធ្វើឲ្យសង្គមយើងបែកបាក់ធ្វើឲ្យសង្គមយើងប្រឆាព្រោះតែមានការស្រឡាញ់ទើបមានការស្អប់ព្រោះតែមានការស្អប់ទើបជាមានរឿងរ៉ាវគំនុំក្នុងចិត្តណាព្រោះតែមានរឿងរ៉ាវគំនុំក្នុងចិត្តទើបជាមានរឿងរ៉ាវរហូតទៅដល់រឿងប្រឆារឿងចំនួនតោះតែងផ្សេងផ្សេងទៀតដែលយើងបានបង្កើតឡើងដោយសារតែខ្លួនឯងនឹងរឿងរ៉ាវដែលយើងកើតមានគឺប្រជាប្រដ្ឋខ្មែរយើងរួមទាំងយើងទាំងអស់គ្នាតែគិតថាខ្លួនយើងជាមនុស្សដែលពិសេសប្លែកជាងគេខ្លួនយើងជាមនុស្សអស្ចារ្យហើយគ្មានអ្នកណាអាចប្រដៅគ្មានអ្នកណាអាចណែនាំយើងបានទេជាទូទៅខ្មែរយើងតែងតែប្រកាន់គំនិតមួយថានរណាក៏ដោយឲ្យតែរិះគន់ខ្លួនឲ្យតែមើលងាយខ្លួននិយាយខ្វែងគំនិតខ្លួនគឺអត់ចូលចិត្តទេមិនពេញចិត្តមិនស្រឡាញ់មិនរាប់រកតែម្ដងបកគលណាក៏ដោយឲ្យតែនិយាយរឿងមិនល្អយើងចេះយើងចោះហើយបើគេរិះគន់ក្នុងន័យស្ថាបនាកែលម្អឬមួយចង់កែតម្រូវយើងត្រង់កត្តានេះត្រង់ចំណុចនេះគឺយើងពិបាកទទួលយកហ៎ហើយយើងមិនពេញចិត្តនឹងក្នុងការទទួលយកនៅការរិះគន់របស់គេនោះទេផ្ទុយទៅវិញយើងបែរជាស្អប់គេយើងបែរជាទៅជាគំនុំគុំគួនជាមួយនឹងបុគ្គលនោះវិញប៉ុន្តែបើសិនជាមានបុគ្គលគេសរសើរយើងគេលើកដៃលើកជើងយើងគេរណបយើងគេលើកស្ទួយយើងនិយាយពាក្យផ្អែមល្ហែមនិយាយពាក្យល្អល្អថាយើងល្អអញ្ចេះល្អអញ្ចោះប្រកែអញ្ចេះប្រកែអញ្ចោះជាមនុស្សអស្ចារ្យអញ្ចេះអស្ចារ្យអញ្ចោះអូអានឹងយើងពេញចិត្តតែទាំងគេទាំងយើងទាំងគេទាំងយើងគឺយើងសប្បាយចិត្តយើងពេញចិត្តទោះបីជាយើងដឹងថាយើងអាក្រក់ក៏ដោយក៏យើងនៅតែសប្បាយចិត្តថាអូនឯងទៅសារខ្ញុំត្រូវទៅសារខ្ញុំនឹងធ្វើឲ្យខ្ញុំនឹងមានកម្លាំងចិត្តធ្វើឲ្យខ្ញុំនឹងគិតថាខ្ញុំនឹងជាមនុស្សល្អអញ្ចឹងទៅវិញណាហ្នឹងជាចំនួនច្រើនយើងអាចនិយាយថាផ្នែកគំនិតខ្មែរយើងជាទូទៅភាគច្រើនគឺចូលចិត្តណាចូលចិត្តឲ្យគេសរសើរចូលចិត្តឲ្យគេលើកដៃលើកជើងចូលចិត្តឲ្យគេនិយាយល្អទៅពីខ្លួននិយាយតែល្អពីខ្លួនទេណាហើយចូលចិត្តឲ្យតែគេរណេប្រណបចូលចិត្តឲ្យគេនឹងលើកស្ទួយចូលចិត្តឲ្យគេនឹងធ្វើយ៉ាងម៉េចឲ្យគេលុបប៊ីខ្លួនឯងនឹងឲ្យវាល្អឲ្យវាផ្សារជាងគេហើយពីម្នាក់ទៅម្នាក់គឺប្រកាន់នៅគំនិតបែបហ្នឹងប្រកាន់នៅគំនិតបែបហ្នឹងគំនិតដែលខ្វែងគ្នាគំនិតដែលបានន័យថាគំនិតដែលមិនស្របជាមួយយើងយើងគិតថាគេជាមនុស្សអាក្រក់អញ្ចឹងទៅគេមិនល្អអញ្ចឹងទៅมันអាចជាយកជាគ្នាជាដៃគូឬយកគ្នាជាមិត្តបានទេរហូតទៅដល់យើង
យើងប្រកាន់ភ្ជាប់នៅគំនិតបែបនេះគ្រប់គ្រប់គ្នាណាយើងគួរតែកែទម្លាប់នឹងចោលណាអាទម្លាប់ដែលយើងគិតថាឲ្យគេលើកឲ្យលើកជើងយើងឲ្យគេសរសើរយើងគ្រប់ពេលគ្រប់ពេលាណាគំនិតដែលគិតថាខ្លួនឯងមិនចេះខុសខ្លួនឯងត្រូវរហូតខ្លួនឯងវាអស្ចារ្យជាងគេយើងគួរតែកែទម្លាប់នឹងចោលទៅណាជួងកាលខ្លួនឯងចាស់ខ្លួនឯងរៀនបានខ្ពង់ខ្ពស់ជាងគេនៅពេលដែលមនុស្សដែលនៅក្រោមបង្គាប់យើងមនុស្សដែលរៀនបានតូចទាបជាងយើងគេនិយាយណែនាំយើងគេនិយាយអំពីភាពអវិជ្ជមានរបស់យើងគេនិយាយអំពីភាពមិនល្អរបស់យើងក៏យើងអត់ពេញចិត្តដែរក៏យើងមិនចូលចិត្តដែរយើងមិនសប្បាយតែម្ដងមិនត្រឹមតែមិនចូលចិត្តមិនសប្បាយទេមិនទៅស្ដាប់ទៅទៀតមិនឲ្យតម្លៃមនុស្សនឹងទៅទៀតណាមិនឲ្យតម្លៃមនុស្សនឹងទៅទៀតបានសេចក្តីថាផ្នត់គំនិតរបស់យើងទាំងអស់គ្នាជាច្រើនដែលគិតបែបហ្នឹងដែលគិតថាធ្វើយ៉ាងណាណាធ្វើយ៉ាងណាឲ្យខ្លួនយើងលើសគេឲ្យខ្លួនយើងប្រសើរជាងគេឲ្យគេលើកដំកើងតែយើងណាមិនចង់ឲ្យអ្នកដទៃទៅសែបគប់បុគ្គលនេះមិនឲ្យអ្នកដទៃទៅរាប់អានបុគ្គលនេះទៅចូលចិត្តក្រុមនេះបាក់នោះគឺមិនបានទេហ្នឹងហើយកាលណាឃើញអ្នកដទៃទៅរាប់រងអ្នកដទៃយើងមិនសប្បាយចិត្តណាយើងមិនសប្បាយចិត្តឲ្យយើងប្រកាន់យើងធ្វើឲ្យចិត្តរបស់យើងនឹងវាចង្អៀតធ្វើឲ្យចិត្តរបស់យើងនឹងឯងវាសៅមងនៅក្នុងការគិតការទទួលយកនៅគំនិតថ្មីថ្មីនៅមនុស្សដែលគេឲ្យយោបល់ឲ្យគំនិតរបស់យើងយើងអាចអង្កេតខ្លួនឯងបានដូចជាយើងនៅក្នុងក្រុមណាមួយយើងនៅក្នុងស្ថាប័នណាមួយយើងនៅកន្លែងណាមួយណាខ្មែរយើងច្រើនតែតែងតែនិយាយថាមិនចង់ឲ្យអ្នកណាលើទេមិនចង់ឲ្យអ្នកណាលើទេហ្នឹងហើយហើយបើសិនជាមានអ្នកមានគំនិតល្អមានគំនិតលើយើងហ្នឹងក៏យើងមិនសប្បាយចិត្តមិនពេញចិត្តដែរពេលយើងអង្កេតយើងសង្កេតឃើញបែបហ្នឹងយើងដឹងថាផ្នត់គំនិតរបស់ខ្មែរយើងគឺបែបនេះមិនមែនត្រឹមតែក្រុមយើងមួយទេមិនមែននៅតែកន្លែងយើងមួយទេអាគំនិតបែបនេះមានគ្រប់កន្លែងទាំងអស់មានគ្រប់កន្លែងទាំងអស់មានគ្រប់ថាបានគ្រប់ច្រកលោហៈទាំងអស់ឲ្យតែមានពលរដ្ឋខ្មែរឲ្យតែមានប្រជាពលរដ្ឋខ្មែររស់នៅមិនថាខ្មែរក្នុងស្រុកមិនថាខ្មែរក្រៅស្រុកទេរឿងភ្ជាប់ជាមួយនឹងដោយសារតែមួយទីមួយគឺរឿងផលប្រយោជន៍ផ្ទាល់ខ្លួនយើងទាំងអស់គ្នាគិតផលប្រយោជន៍ផ្ទាល់ខ្លួនជាធំ
ណាធ្វើអ្វីក៏ដោយគឺភ្ជាប់ជាមួយនឹងផលប្រយោជន៍ផ្ទាល់ខ្លួនធំសំខាន់ខ្លាំងជាងគេបំផុតហ្នឹងមិនអាចលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួននឹងបានទេធ្វើអ្វីគឺផ្សារភ្ជាប់ជាមួយនឹងផលប្រយោជន៍ផ្ទាល់ខ្លួននឹងខ្លាំងបំផុតខ្លាំងមែនតើបើសិនជាមិនបានផលប្រយោជន៍មកខ្លួនទេគឺខ្លួនមិនចូលរួមធ្វើការងារហ្នឹងខ្លួនមិនចូលរួមអបអរសាទរចំពោះបុគ្គលហ្នឹងចំពោះក្រុមហ្នឹងមិនឲ្យតម្លៃកិច្ចការងារហ្នឹងមិនឲ្យតម្លៃចំពោះបុគ្គលហ្នឹងឯងអាត្រង់នេះហើយដែលថាគំនិតរបស់ខ្មែរយើងគឺជាគំនិតមួយដែលអវិជ្ជមានច្រើនដែលភាពមិនប្រសើរនឹងច្រើនអ្វីដែលយើងគួរគិតយើងគួរគិតថាយើងជាអ្នកស្រឡាញ់សន្តិភាពយើងជាអ្នកស្រឡាញ់សុខសុភមង្គលយើងជាអ្នកស្រឡាញ់អំពើល្អណាយើងនិយាយថាអំពើល្អមួយចុះឬមួយយើងស្រឡាញ់អំពើរីកចម្រើនមួយចុះបើយើងស្រឡាញ់អំពើល្អបើយើងស្រឡាញ់ភាពរីកចម្រើនលុះត្រាតែចិត្តរបស់យើងស្រឡាញ់អំពើល្អដែរចិត្តយើងល្អដែរចិត្តយើងទូលំទូលាយដែរបើចិត្តយើងមិនល្អចិត្តយើងចង្អៀតចង្អល់កាលណាយើងពោលពាក្យថាយើងស្រឡាញ់អំពើល្អយើងស្រឡាញ់ភាពរីកចម្រើនគឺខុសហើយបុគ្គលដែលស្រឡាញ់អំពើល្អបុគ្គលដែលស្រឡាញ់ភាពរីកចម្រើនបុគ្គលនោះគ្មានចិត្តអាត្មានិយមក្នុងខ្លួនទេភាពអាត្មានិយមនៅក្នុងខ្លួនរបស់បុគ្គលនោះមិនមានឡើយបើមានក៏មានតិចតួចបំផុតតិចតួចបំផុតបើសិនជាមានណាហ្នឹងបើសិនជាមានភាពអាត្មានិយមនៅក្នុងខ្លួនគឺតិចណាស់បុគ្គលណាដែលហាមាត់ឡើងថាខ្ញុំស្រឡាញ់អំពើល្អខ្ញុំចូលចិត្តសាងអំពើល្អខ្ញុំស្រឡាញ់ការរីកចម្រើនស្រឡាញ់ភាពរុងរឿងនៅក្នុងគ្រួសារនៅក្នុងសង្គមជាតិប៉ុន្តែផ្ទុយទៅវិញចិត្តរបស់យើងមិនបានដូចអ្វីដែលយើងបាននិយាយនោះទេយើងពេលខ្លះយើងស្ដាប់បុគ្គលដែលនិយាយជាមួយយើងនិយាយជាមួយយើងពេលយើងស្ដាប់បុគ្គលនឹងលើពេលដែលយើងស្ដាប់លើបុគ្គលនឹងនិយាយយើងហាក់បីដូចជាអបអរសាទរជាមួយនឹងបុគ្គលនឹងណាហើយបីដូចជាបុគ្គលនោះនិយាយមកមានអត្តន័យមានខ្លឹមសារជាបុគ្គលសមគួរដល់បុគ្គលដែលយើងគួរឲ្យតម្លៃប៉ុន្តែផ្ទុយទៅវិញបើគេថាចិត្តខំពីមាត់មាត់ខំពីចិត្តហាមាត់និយាយថាស្រឡាញ់អំពើល្អការពីអំពើល្អលើកស្ទួយអំពើល្អប៉ុន្តែផ្ទុយទៅវិញចិត្តមិនបានស្រឡាញ់អំពើល្អទេមិនបានការពីអំពើល្អទេមិនបានលើកស្ទួយអំពើល្អទេចិត្តកំពុងតែឈ្នាននេះព្យាបាទគុំគួនចិត្តកំពុងតែចងអាឃាតកំពុងតែរកគំនិតដើម្បីប៉ែងបុគ្គលនោះឲ្យដួល
ធ្វើបុគ្គលនោះឲ្យបរាជ័យធ្វើបុគ្គលនោះឲ្យវិនាសទៅវិញប៉ុន្តែនៅមុខយើងសំដែងអាការៈហាក់បីដូចជាល្អគ្រប់យ៉ាងសំដែងអាការៈល្អគ្រប់យ៉ាងទាំងអស់ទឹកមុខយើងមើលទៅហាក់បីដូចជាបុគ្គលនោះល្អប្រពៃប៉ុន្តែផ្ទុយទៅវិញមិនដូចអ្វីដែលយើងគិតនោះទេមិនដូចអ្វីដែលយើងរំពឹងថាបុគ្គលនោះជាបុគ្គលល្អត្រឹមត្រូវសមដល់បុគ្គលដែលគេឲ្យតម្លៃថាជាមនុស្សមានគុណធម៌នោះមិនមានសោះឡើយណែអំពើពុះពលនៅពីក្រោយអំពើយំខ្នងនៅពីខាងក្រោយខ្នងគឺកំពុងតែរៀបចំដើម្បីនឹងធ្វើឲ្យយើងឬមួយធ្វើឲ្យអ្នកដតីនឹងដល់នៅសេចក្តីវិនាសសពបែបសពយ៉ាងត្រង់ហ្នឹងហើយដែលចង់និយាយថាមនុស្សបើយើងស្រឡាញ់អំពើល្អមែនណាស្រឡាញ់សេចក្តីល្អមែនចង់លើកស្ទួយអំពើល្អលុះត្រាតែចិត្តរបស់យើងដល់ព្រមដោយសេចក្តីល្អដូចគ្នាបើយើងស្រឡាញ់ការរីកចម្រើនយើងស្រឡាញ់ការសុបោសបាយលុះត្រាតែចិត្តយើងគិតទៅទូលំទូលាយបើន័យថាចិត្តរបស់យើងគិតទៅមានវិសាលភាពគ្រប់ច្រកល្ហកបើន័យថាចិត្តរបស់យើងទទួលអំពីការគិតរបស់អ្នកដតីអ្នកដតីឲ្យយោបល់អ្នកដតីរិះគន់អ្នកដតីប្រមាថការទៀនដោយប្រការនេះដោយប្រការនោះយើងគួរយកនៅគំនិតគួរយកនៅយោបល់របស់គេយកមកគិតវិនិច្ឆ័យដោយប្រុងប្រយ័ត្នវិនិច្ឆ័យឲ្យបានត្រឹមត្រូវថ្លឹងថ្លែងឲ្យបានល្អយើងគួរយកនៅគំនិតគួរយកនៅយោបល់របស់បុគ្គលដតីហើយយើងត្រូវរៀនផ្ដល់ឱកាសឲ្យអ្នកនៅជុំវិញខ្លួនយើងមិនថាបុគ្គលនោះរៀនបានកម្រិតណាបុគ្គលនោះមកពីខាងណាទេបានន័យថាឲ្យតែបុគ្គលនោះជាបុគ្គលល្អជាបុគ្គលស្រឡាញ់នៅសេចក្តីល្អស្រឡាញ់នៅភាពរីកចម្រើនដូចយើងយើងគួរផ្តល់ឱកាសឲ្យបុគ្គលនោះបានចូលរួមធ្វើកិច្ចការងារហ្នឹងឬមួយផ្តល់ឱកាសឲ្យគេធ្វើកិច្ចការងារនោះយ៉ាងហោចណាស់ក៏យើងពូពាក្យសរសើរយើងលើកស្ទួយគេដោយបការៈផ្សេងផ្សេងឲ្យតម្លៃគេដោយបការៈផ្សេងផ្សេងទៅតាមអ្វីដែលយើងអាចធ្វើទៅបានអានេះបានជាឈ្មោះថាជាមនុស្សស្រឡាញ់អំពើល្អជាមនុស្សស្រឡាញ់សេចក្តីល្អជាមនុស្សដែលចង់បានចង់ឃើញភាពរីកចម្រើនពិតប្រាកដមែនបើស្រឡាញ់តែអំពើល្អតែមាត់ចង់ឃើញភាពរីកចម្រើនតែនឹងមាត់នឹងភ្នែកប៉ុន្តែបើសិនជាយើងមិនបានផ្ដល់ឱកាសយើងមិនបានផ្ដល់តម្លៃឲ្យគេទេមិនឈ្មោះថាយើងជាអ្នកស្រឡាញ់អំពើល្អមិនឈ្មោះថាយើងជាអ្នក
ស្រឡាញ់ការរីកចម្រើនទេអានេះវាខុសស្រឡះអំពីទឹកចិត្តរបស់យើងណាពីទឹកចិត្តរបស់យើងយើងត្រូវផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកយើងត្រូវផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកហើយយើងត្រូវផ្ដល់ឱកាសឲ្យគ្នាទៅវិញទៅមកហើយយើងស្ដាប់គ្នាទៅវិញទៅមកដោយការគោរពដោយការឲ្យតម្លៃទោះបីជាគំនិតនោះអវិជ្ជមានក៏ដោយគំនិតនោះមិនល្អក៏ដោយគំនិតនោះប្រឆាំងជាមួយយើងក៏ដោយក៏យើងត្រូវស្ដាប់គេដោយគោរពស្ដាប់គេដោយយកចិត្តទុកដាក់ដែរដោយទឹកមុខរីករាយដោយទឹកមុខញញឹមចំពោះការផ្ដល់នៅអនុសាសន៍ការផ្ដល់នៅការវិតម្លៃអំពីបុគ្គលដតីមកកាន់យើងណាអានឹងចំពោះមនុស្សដែលស្រឡាញ់អំពើល្អចំពោះមនុស្សដែលស្រឡាញ់ភាពរីកចម្រើនអានឹងខ្ញុំកណាថាភាពនិយាយតែពីចំណុចហ្នឹងផងបើយើងជាអ្នកស្រឡាញ់អំពើល្អបើយើងជាអ្នកស្រឡាញ់ភាពរីកចម្រើនតវតនភាពនៅក្នុងសង្គមពិតប្រកបយើងត្រូវធ្វើជាមនុស្សដែលមានគុណធម៌ពិតប្រកបជាមនុស្សដែលមានបេះដូងស្អាតពិតប្រកបជាមនុស្សដែលមានគុណធម៌ពិតប្រកបជាមនុស្សដែលមានចិត្តល្អពិតប្រកបមិនមែនអំពើល្អคล้ายๆមិនមែនអំពើល្អបោកបញ្ឆោតមិនមែនអំពើល្អដើម្បីប្រើប្រាស់ធ្វើខ្លែងបន្លំដើម្បីទាក់យកនៅលាភសក្ការៈនោះទេបុគ្គលដែលស្រឡាញ់អំពើល្អពិតប្រាកដបុគ្គលដែលស្រឡាញ់ភាពរីកចម្រើនពិតប្រាកដគឺជាមនុស្សដែលធ្ងន់នៅក្នុងធម៌ជាមនុស្សដែលធ្ងន់នៅក្នុងសាច់រឿងគ្រប់យ៉ាងទាំងអស់គប់រឿងទាំងអស់ដែលមកពាក់ព័ន្ធជាមួយនឹងខ្លួនយើងម្នាក់ម្នាក់ទាំងខ្ញុំកណាអាត្មាភាពក្តីទាំងញាតិញោមកណាកុំចាញាតិញោមក្តីសុទ្ធតែមានគំនិតរៀងរៀងខ្លួនសុទ្ធតែជាមនុស្សឆាប់ខឹងដូចគ្នាជាមនុស្សដែលស្រឡាញ់មុខមាត់ដូចគ្នាសុទ្ធតែជាមនុស្សត្រូវការកិត្តិយសដូចគ្នានិយាយរួមមួយម៉ាត់យ៉ាងខ្លីជាមនុស្សត្រូវការផលប្រយោជន៍ដូចគ្នាគ្មានបុគ្គលណាម្នាក់បដិសេធថាយើងធ្វើអ្វីមួយមិនត្រូវការផលប្រយោជន៍គឺមិនអាចបដិសេធបានហើយក៏មិនអាចតាំងខ្លួនឯងថាជាបុគ្គលលើសគេរឿងនេះបានដែរប៉ុន្តែក្នុងន័យមួយដែលយើងទាំងអស់គ្នាត្រូវទទួលស្គាល់ថារឿងណាដែលជារឿងនាំមកនៅសេចក្តីចម្រើនដល់ខ្លួនឯងដល់អ្នកនៅជុំវិញខ្លួនជាភាពសុខស្រួលនៅក្នុងផ្លូវចិត្តរឿងភាពសុខស្រួលសបោសបាយភាពត្រជាក់ត្រជុំដល់អ្នកនៅជុំវិញខ្លួនយើងគួរធ្វើយើងគួរលះបង់យើងគួរធ្វើយើងគួរលះបង់យើងគួរផ្ដល់ឱកាសឲ្យបុគ្គលនៅជុំវិញខ្លួនយើងហើយយើងរៀនទទួលស្គាល់ការពិតនៅក្នុងជីវិតរបស់យើងការពិតនៅក្នុងជីវិតរបស់យើង
គឺយើងត្រូវរៀនទទួលស្គាល់អ្វីដែលជាកំហុសរបស់យើងអ្វីដែលជាភាពអវិជ្ជមានរបស់យើងអ្វីដែលជារឿងមិនល្អរបស់យើងដែលយើងបានធ្វើកន្លងមកយើងត្រូវរៀនទទួលស្គាល់យើងត្រូវរៀនទទួលយកការពិតនៅអ្វីដែលវាកើតមានឡើងចំពោះយើងហើយយើងត្រូវកែលម្អវាយើងត្រូវការកែវាទៅតាមអ្វីដែលយើងអាចធ្វើទៅបានពីព្រោះមនុស្សយើងម្នាក់ម្នាក់មិនមែនជាមនុស្សល្អគ្រប់ដប់ជាមនុស្សមាសទឹកដប់ឬថាជាមនុស្សល្អខ្ចោះទេតែតែមានកំហុសជាធម្មតាគ្រាន់តែថាតិចឬច្រើនតែប៉ុណ្្នឹងឯងអានេះជាជីវិតមនុស្សបច្ចុប្បន្នជាជីវិតរបស់មនុស្សបុរជនសពថ្ងៃទាំងគេទាំងយើងទាំងអស់គ្នាណែអាហ្នឹងបើសិនជាយើងតាំងចិត្តថាខ្លួនឯងជាអ្នកស្រឡាញ់សេចក្តីល្អមែនណែតាំងចិត្តខ្លួនឯងជាអ្នកស្រឡាញ់ការរីកចម្រើនមែនណែយើងត្រូវតែមានយើងត្រូវតែធ្វើជាមនុស្សបែបហ្នឹងណែអានេះជាសេចក្តីមួយដែលខ្ញុំកណាអាត្មាភាពបានបង្ហាញនឹងលើកឡើងនេះមិនមែនចង់បង្ហាញនឹងលើកឡើងថាខ្លួនឯងវាអស្ចារ្យខ្លួនឯងនឹងវាពិសេសវិសាលអីទេប៉ុន្តែយើងត្រូវរៀនផ្ដាល់នៅអ្វីដែលយើងមានហើយយើងត្រូវរៀននៅអ្វីដែលយើងមិនទាន់មានបន្តទៅមុខទៀតយើងរៀនទាំងអស់គ្នាយើងរៀនទាំងអស់គ្នាយើងរៀនផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកយើងរៀនផ្ដល់កិត្តិយសឲ្យគ្នាទៅវិញទៅមកហើយយើងរៀនធ្វើសេចក្តីល្អចំពោះគ្នានឹងគ្នាទៅវិញទៅមកយើងរៀនអ្វីអ្វីទាំងអស់គឺចាប់ដើមពីការរៀនសំខាន់បំផុតគឺការរៀនបើយើងគ្មានការចាប់ដើមនៅក្នុងការរៀនការអនុវត្តការប្រតិបត្តិទេយើងមិនអាចផ្លាស់ប្ដូរបានទេយើងចង់ផ្លាស់ប្ដូរអំពីភាពអវិជ្ជមានបានយើងត្រូវផ្លាស់ប្ដូរអំពីភាពអវិជ្ជមាននៅក្នុងខ្លួនយើងជាមុនសិននៅក្នុងចិត្តយើងជាមុនសិនយើងចង់ផ្ដូរភាពអវិជ្ជមានរបស់អ្នកដទៃយើងត្រូវផ្លាស់ប្ដូរភាពអវិជ្ជមាននៅក្នុងខ្លួនយើងជាមុនសិនយើងផ្លាស់ប្ដូរភាពអវិជ្ជមាននៅក្នុងខ្លួនយើងបាននៅក្នុងចិត្តរបស់យើងបាននោះយើងនឹងអាចផ្លាស់ប្ដូរភាពអវិជ្ជមានរបស់អ្នកដទៃបានកាលណាដែលយើងអាចផ្លាស់ប្ដូរភាពអវិជ្ជមានរបស់ខ្លួនឯងបានហើយនោះយើងនឹងអាចផ្លាស់ប្ដូរភាពអវិជ្ជមានរបស់អ្នកដទៃបានដូចគ្នាកាលណាអ្នកដទៃធ្វើមិនល្អអ្នកដទៃធ្វើខុសយើងត្រូវស្ដាប់ការបកស្រាយពីគេយើងត្រូវផ្ដល់ឱកាសឲ្យគេកែខ្លួនផ្ដល់តម្លៃឲ្យគេកែខ្លួនមិនមែនឃើញភាពអវិជ្ជមានរបស់គេភាពមិនល្អរបស់គេអ្នកដតីធ្វើខុសអ្នកដតីធ្វើមិនល្អយើងទៅស្អប់យើងទៅគុំគួនយើងទៅជន់ពន្លិចគេនោះទេនេះមិនមែនជាទង្វើសប្បុរសហើយនេះមិនមែនជាទង្វើរបស់បណ្ឌិតនោះឡើយទង្វើរបស់បណ្ឌិតទង្វើរបស់សប្បុរសរមែងអនុគ្រោះដល់មនុស្សទាំងឡាយណាដែលដឹងកំហុសរបស់ខ្លួនហើយកែនៅកំហុសរបស់ខ្លួនដើរមករកផ្លូវត្រូវបើយើងដឹងថាផ្លូវនឹងល្អផ្លូវនឹងត្រឹមត្រូវយើងគួរតែចូលរួម
ធ្វើផ្លូវនឹងទាំងអស់គ្នាយើងចូលរួមសាងផ្លូវលើកស្ទួយផ្លូវនឹងទាំងអស់គ្នាយើងកំកាយកប់ជន់ពលិចនៅផ្លូវនោះឲ្យវិនាសឲ្យអន្តរាយដោយសារតែគុណិតរបស់យើងចង់ឈ្នានេះជាមួយនឹងអតីតត្រង់នេះឲ្យដែលជាផ្នត់គុណិតរបស់ប្រជាប្រដ្ឋខ្មែរយើងដែលតែងតែមានថាមនុស្សល្អគឺស្រឡាញ់អំពើល្អមនុស្សអាក្រក់ពេលខ្លះស្រឡាញ់អំពើល្អដែរប៉ុន្តែជាការស្រឡាញ់คล้ายคล้ายបើចម្រើនបងប្អូនបើចម្រើនបងហើយថ្មនេះម៉ោងនៅខាងប្អូនម៉ោង10ហ្នឹងណាម៉ោង10ជិតហើយមិនទាន់ចូលសម្រានបងហ្នឹងឯងសូមចម្រើនបងទៅចម្ងាយបងយើងបានផ្ដល់ឱកាសឲ្យគេកែខ្លួនទៅយើងផ្ដល់ឱកាសឲ្យគេរៀបចំខ្លួនគេដើរមករកផ្លូវល្អវិញមនុស្សឈ្មោះថាយើងបានចូលរួមឲ្យតម្លៃនៅក្នុងការសាងនៅអំពើល្អហ្នឹងអំពើល្អដែលយើងទាំងអស់គ្នាគួរលើកស្ទួយគួរលើកស្ទួយគឺជាអំពើល្អដែលយើងគិតថាវាជារឿងល្អជារឿងល្អណាប៉ុន្តែពេលខ្លះមនុស្សអាក្រក់គេគិតអាក្រក់ប៉ុន្តែគិតថាជារឿងល្អទៅវិញដែរអានោះក៏ជារឿងមួយទៀតណាណាជារឿងមួយទៀតប៉ុន្តែក្នុងទីនេះដែលខ្ញុំកណាត់ថាភាពលើកចំណុច2ទី1បើយើងស្រឡាញ់អំពើល្អមែនបើយើងស្រឡាញ់ភាពរីកចម្រើនពិតប្រាកដមែនយើងត្រូវធ្វើជាមនុស្សល្អពិតប្រាកដទី1ទី2យើងត្រូវធ្វើជាមនុស្សដែលមានចិត្តទូលំទូលាយបើន័យថាចិត្តនឹងតកតនឹងចំណេះដឹងណាបើន័យថាតទៅនឹងកាយចិត្តដឹងរបស់យើងវាទូលំទូលាយបើសិនជាយើងមានចំណេះដឹងចង្អៀតចំណេះដឹងយើងមានកម្រិតចំណេះដឹងយើងមិនបានទូលំទូលាយអញ្ចឹងយើងមិនបានស្រឡាញ់ការរីកចម្រើននឹងពិតប្រាកដទេប៉ុន្តែមិនប្រកាសថាអ្នកដែលរៀនបានតិចហ្នឹងគេមិនស្រឡាញ់ការរីកចម្រើនដែរប៉ុន្តែវាស្ថិតនៅក្នុងលក្ខណ្ឌមួយវាស្ថិតនៅក្នុងកម្រិតមួយមនុស្សដែលស្រឡាញ់ភាពរីកចម្រើនចំរវាងមនុស្សដែលមានចំណេះដឹងជ្រៅជ្រះហើយនឹងចំពោះមនុស្សដែលមានចំណេះដឹងមានកម្រិតគឺខុសគ្នាខុសគ្នាការយល់ហើយនឹងការធ្វើខុសគ្នាហ្នឹងហើយអញ្ចឹងទាំងពីរទាំងមនុស្សដែលមានចំណេះដឹងមានកម្រិតហើយនឹងមនុស្សដែលមានចំណេះដឹងទូលំទូលាយត្រូវឈរនៅលើគោលការណ៍តែមួយគឺស្រឡាញ់ភាពរីកចម្រើនដូចគ្នាហើយចូលរួមឲ្យតម្លៃនៅក្នុងកិច្ចការងារនឹងទាំងអស់គ្នាអ្វីដែលយើងអាចចូលរួមបានយើងគួរធ្វើអ្វីដែលយើងអាចផ្ដល់តម្លៃឲ្យគ្នាធ្វើបានយើងគួរតែផ្ដល់តម្លៃណាហើយចិត្តរបស់យើងដល់ព្រមជាមួយនឹងសេចក្តីល្អពិតប្រកາດនេះដែលកតាពីរនេះដែលខ្ញុំកណាត់ថាភាពលើកឡើងថាត្រូវតែរៀនធ្វើរៀនបំពេញរៀនធ្វើរៀនបំពេញធ្វើជាមនុស្សដែលស្រឡាញ់អំពើល្អពិតប្រកາດមិនមែនស្រឡាញ់អំពើល្អតែមាត់
ប៉ុន្តែចិត្តមិនស្រឡាញ់អំពើល្អស្រឡាញ់មនុស្សដែលសាងអំពើល្អប៉ុន្តែយើងមិនបានលើកស្ទួយមិនបានលើកតម្កើងមនុស្សដែលកំពុងតែធ្វើល្អនឹងទេឃើញមនុស្សដែលធ្វើអំពើល្អឃើញមនុស្សដែលប្រព្រឹត្តអំពើល្អយើងបែរទៅជាមិនអើពើបែរទៅជាជន់ពលិចរិះគន់អានោះមិនឈ្មោះថាយើងជាអ្នកចូលរួមលើកស្ទួយការពារមនុស្សល្អទេសូមសួរលោកម្ចាស់តើអារម្មណ៍ពេលចិត្តស្លាប់គួរអោបរំយ៉ាងណាឲ្យល្អអឺចម្រើនតបអូនត្រង់ចំណុចនេះយើងពិបាកនឹងឲ្យដំបូងមានហើយយើងពិបាកនឹងប្រាប់ថាគួរអោបរំយ៉ាងណាល្អអឺអឺនឹងឯងប្រហែលជាបងអូនសរសេរលឿនណាសរសេរលឿនមិនចាំងប្រហែលជាបងអូនសរសេរលឿនបានជាសរសេរអប់រំខុសនឹងឯងប្រហែលជាបងអូនសរសេរលឿនមិនបានចង់ឲ្យបានពាក្យលឿនហ្នឹងប៉ុន្តែអប់រំបងអូនសរសេរខុសណាហ្នឹងឯងអប់រំសរសេរខុសប៉ុន្តែលបងជឿថាបងអូនដឹងប៉ុន្តែដោយសារតែបងអូនចង់ឲ្យសរសេរលឿនក៏សរសេរយ៉ាងទៅប៉ុន្តែហ្នឹងឯងអប់រំសរសេរអនឹងបបន្តរដល់ស្អំហ្នឹងថាអប់រំបងអញ្ចឹងមនុស្សដែលចិត្តស្លាប់យើងត្រូវបែងចែកជា2បងអូនបែងចែកជា3ទៅចុះព្រោះអត់មានបុកជើងទេព្រោះអត់មានបុកជើងទេអបរំព្រោះទី1ពោតន្ត្រូវបងអូនពោនឹងសាធុព្រោះទី1មនុស្សដែលចិត្តស្លាប់យើងត្រូវបែងចែកជា3ដំណាក់កាលមនុស្សដែលចិត្តស្លាប់ដោយមិនបានកំណត់ទេណាទី1មនុស្សអប់រំចិត្តស្លាប់យើងមិនដឹងនិយាយបងអូនចង់សួរមួយណាពិតប្រកបក្នុងចំណុច3ហ្នឹងទី1មនុស្សចិត្តស្លាប់ពីព្រោះមនុស្សយើងម្នាក់ៗមិនអាចកំណត់ការស្លាប់របស់ខ្លួនឯងបានទេព្រោះមនុស្សយើងម្នាក់ៗអាចកំណត់ការស្លាប់របស់មនុស្សយើងម្នាក់ដាក់បានទេហើយការស្លាប់នេះវាស្លាប់ដោយកាលដោយអកាលតស្លាប់ដោយកាលស្លាប់ដោយអកាលគឺបានសេចក្តីថាការស្លាប់របស់យើងបើស្លាប់ដោយអកាលគឺបងប្អូនដឹងហើយបើន័យថាស្លាប់ដែលគ្រោះថ្នាក់ចរាចរណ៍ស្លាប់ដោយមានឧបទ្ទវហេតុផ្សេងៗលងទឹកគ្រោះឬមួយរន្ទះបានយ៉ាងចឹងទៅនឹងឲ្យយើងស្លាប់ដោយអកាលបើជាស្លាប់ដោយកាលហ្នឹងគឺស្លាប់ដោយអស់បុណ្យបើន័យថាអស់នៅភ្លើងធាតុហើយបើជាស្លាប់យ៉ាងដែរប៉ុន្តែមិនប្រកាសថាចិត្តរបស់បុគ្គលហ្នឹងអាចទទួលការអប់រំរបស់យើងបានទេទី1ដោយសារតែជីវនចិត្តចុងក្រោយរបស់បុគ្គលនឹងមានការឆោងចាប់យកនៅនិមិត្តការឆោងចាប់យកនៅអារម្មណ៍ដតៃទៅតាមកម្លាំងនៃបុណ្យនៃបាបដែលឲ្យផលក្នុងគណៈនៃជីវនចិត្តចុងក្រោយឲ្យផលអឺ
ប៉ុន្តែបើសិនជាមនុស្សដែលរៀបនឹងស្លាប់ប៉ុន្តែដែលយើងហៅថាវាអាចនឹងស្ដាប់ឮវាអាចនឹងមើលឃើញប៉ុន្តែមនុស្សបែបនេះយើងអាចឲ្យធัวបានណាបើន័យថាមនុស្សដែលស្ដាប់យើងឮមនុស្សដែលមើលយើងឃើញបើន័យថាយើងអាចសូត្រធัวទៅយើងអាចប្រាប់ទៅបុគ្គលនឹងអាចដឹងយកអាចពិចារណាឲ្យយើងទិញថាពុទ្ធោឬមួយឲ្យទិញអំពីតៃលៈធัวទិញអំពីរូបរាងកាយឲ្យត្រេកអរចំពោះបុណ្យកុសលដែលយើងបានធ្វើដែលគាត់បានធ្វើនឹងឲ្យគាត់រីករាយចំពោះបុណ្យកុសលដែលខ្លួនបានធ្វើនឹងយើងអាចណែនាំចឹងបានយើងអាចឲ្យគាត់ធ្វើចឹងបានហ្នឹងយើងអាចផ្ដល់ឲ្យគាត់បានប៉ុន្តែមួយទៀតមានញាតិញោមខ្លះឬមួយមានអ្នកស្លាប់ខ្លះគឺដេកស្ដុកស្ដឹងនៅក្នុងនៅលើកន្ទេលហ្នឹងបើន័យថាចិត្តរបស់គាត់មានតែមួយឯពេលហ្នឹងកាយពេលយើងក្តិចទៅគឺអត់ឈឺបើន័យថាយើងក្តិចរូបរាងកាយហ្នឹងអត់ឈឺឯងប៉ុន្តែភ្នែកនៅបើកដង្ហើមនៅដកប៉ុន្តែដល់ពេលយើងយកស្អីមកគោះយកស្អីមកវាយគឺបុគ្គលនឹងអត់ឈឺឯងតិចទៀតដែលយើងគិតថានៅចំហតិចទៀតនៅទាំងពីរនៅអត់មានបញ្ហាអីពេលយើងហៅទៅអត់លឺឯងអណ្ដាតលែងស្គាល់រសជាតិភ្នែកលែងមើលឃើញចំមោះលែងហិតក្លិនដឹងប៉ុន្តែវិធ័យចិត្តមួយអាចនៅចិត្តមួយបើន័យថាក្នុងខណៈពេលហ្នឹងទោះបីជាយើងសូត្រធម៌យ៉ាងណាក៏ដោយយើងហៅគាត់យ៉ាងណាក៏ដោយយើងឲ្យធម៌គាត់យ៉ាងណាក៏ដោយក៏គាត់មិនអាចនឹងស្ដាប់ឬមើលឃើញនៅអ្វីដែលយើងបាននោះទេនោះជាភារកិច្ចរបស់កម្មជាអ្នកចាត់ចែងឲ្យគាត់បានន័យថាជាភារកិច្ចរបស់កម្មដែលជាអ្នកចាត់ចែងឲ្យគាត់នឹកឃើញរឿងរ៉ាវដែលគាត់ធ្វើរឿងរ៉ាវដែលគាត់បានបំពេញពីអតីតពីអតីតមកពីអតីតមកហើយនឹងគូផ្សំនឹងបច្ចុប្បន្នអញ្ចឹងវាឲ្យផលទៅជីវណ្ណចិត្តបានន័យថាឲ្យផលទៅជីវណ្ណចិត្តរបស់គាត់ទៅចិត្តរបស់គាត់បានន័យថាកម្មនឹងវាឲ្យផលមកអ្នកវាឈោងចាប់យកនៅនិមិត្តនៅភពថ្មីក៏វារលាស់ពុបទៅក៏ចាប់យកនៅនិមិត្តនោះចាប់យកនៅភពនោះក៏បន្តកំណើតកើតទៅក្នុងភពនោះជាបន្តទៀតត្រង់ដែលបងប្អូនសួរថាតើអប់រំយ៉ាងម៉េចនៅពេលមនុស្សដែលជិតស្លាប់ហ្នឹងអាត្មាពិបាកនឹងឆ្លើយប៉ុន្តែបងប្អូនអាចស្វែងយល់បានយើងអាចអប់រំបានតែមនុស្សណាដែលមានអត្តជាស្រ័យនិងឧបនិស្ស័យជាមួយនឹងយើងផងគាត់មានការស្វែងយល់នៅក្នុងជីវិតផងគាត់មានចំណេះចេះដឹងនៅក្នុងផ្នែកពធរនឹងផងយើងអប់រំគាត់ឲ្យគាត់ន្ទិញធัวទៅឲ្យគាត់សូត្រឲ្យគាត់សូត្រធัวទៅឬមួយឲ្យគាត់ធ្វើភាវនានៅក្នុងផ្លូវចិត្តទៅទន្ទិញនៅធัวណាមួយដែលគាត់ស្រឡាញ់ដែលគាត់ចូលចិត្តអាហ្នឹងទៅគឺទៅតាមអ្វីដែលយើងអាច
អាចធ្វើទៅបានទៅតាមអ្វីដែលគាត់ចូលចិត្តហ្នឹងទៅប៉ុន្តែជារួមសេចក្តីបោកអត់មានអីក្រៅពីឲ្យយើងទន្ទឹងយកនៅគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃហ្នឹងទេមានតែត្រៃសរណគមហ្នឹងទេដែលជាផ្លូវល្អសម្រាប់គាត់ឲ្យគាត់នឹកឃើញបុណ្យកុសលគាត់ឲ្យគាត់នឹកឃើញអំពីអំពើល្អដែលគាត់បានធ្វើនោះជារឿងល្អបំផុតដែលសម្រាប់មនុស្សដែលជិតស្លាប់ណានឹងដែលគាត់អាចស្ដាប់ឮដែលគាត់មើលឃើញមានតែប៉ុណ្ណឹងបងប្អូនហ្នឹងឯងអញ្ចឹងចូលរួមបកស្រាយប៉ុណ្ណឹងទៅបើសិនជាខុសឆ្គងឬមិនពេញចិត្តយ៉ាងណាសូមអធិស្ឋានបងហ្នឹងគឺទៅតាមបញ្ញាបកស្រាយបានប៉ុណ្ណឹងបងណានឹងអធិស្ឋានបងអញ្ចឹងក្នុងប្រធានបទយប់នេះគឺខ្ញុំកណាអាត្មាភាពបានលើកអំពីមនុស្សល្អដែលស្រឡាញ់អំពើល្អហើយស្រឡាញ់ភាពរីកចម្រើនមានពីរយ៉ាងហ្នឹងដែលខ្ញុំកណាអាត្មាភាពលើកនៅក្នុងរាត្រីនេះចង់បង្ហាញហើយនឹងចង់លាតត្រដាងអំពីមនុស្សនៅជុំវិញខ្លួនយើងហើយជាពិសេសគឺចង់និយាយអំពីផ្នត់គំនិតរបស់ប្រជាប្រដ្ឋខ្មែរយើងដែលជាផ្នត់គំនិតមួយដែលតែងតែគិតថាស្រឡាញ់ណាអំពើល្អស្រឡាញ់ណាការរីកចម្រើនស្រឡាញ់ណាការការរួបរួមសាមគ្គីគ្នាប៉ុន្តែខ្លួនយើងជឿអត់បានដល់ព្រមបែបហ្នឹងឯងហើយបើសិនជានៅក្នុងរង្វង់គ្រួសារបើយើងស្ថិតនៅក្នុងរង្វង់ចង្កោមនៅក្នុងក្រុមមួយទៀតស្ថិតតែធ្ងន់ទៅទៀតហ្នឹងបើន័យថានៅក្នុងរង្វង់ក្រុមគ្រួសារហ្នឹងអត់ឯកភាពគ្នាទេអត់រួបរួមសាមគ្គីឯកភាពគ្នាទេនៅក្នុងរង្វង់ក្រុមបពុហ្នឹងនៅក្នុងក្រុមហ្នឹងអត់រួបរួមសាមគ្គីអត់ឯកភាពគ្នាទេម្នាក់ម្នាក់ខ្វាយគំនិតគ្នាម្នាក់ម្នាក់ប្រជែងយកត្រូវរៀងខ្លួនម្នាក់ម្នាក់ប្រជែងយកប្រជាប្រិយភាពរៀងខ្លួនដណ្ដើមមុខដណ្ដើមមាត់ដណ្ដើមលៀបសការៈរៀងខ្លួនដណ្ដើមទូនាទីរៀងខ្លួនប៉ុន្តែខ្លួនឯងស្រឡាញ់អំពើល្អស្រឡាញ់ភាពរីកចម្រើនស្រឡាញ់ភាពរូបរួមសាមគ្គីប៉ុន្តែខ្លួនឯងមិនបានដល់ព្រមនៅការធ្វើអំពើល្អនៃការរួមចំណែកដើម្បីឲ្យធ្វើនៅកិច្ចការងារនឹងរីកចម្រើនគឺអត់មានរួមសេចក្តីនៅក្នុងរាត្រីនេះចង់ឲ្យប្រជាប្រដ្ឋខ្មែរយើងផ្លាស់ប្ដូរនៅផ្នែកកំណត់ឲ្យចេះស្រឡាញ់គ្នាចេះជួយគ្នាចេះរួបរួមសាមគ្គីឯកភាពគ្នាណាយើងចេះយោគយល់គ្នាយើងចេះអធ្យាស្រ័យឲ្យគ្នាណាយើងត្រូវគិតអំពីផលប្រយោជន៍រួមជាធំយើងត្រូវគិតអំពីផលប្រយោជន៍ដូចខ្ញុំកាលណានហើយពេលតែនិយាយថាបើសិនជាយើងនៅក្នុងផ្ទះយើងត្រូវគិតអំពីផលប្រយោជន៍ផ្ទះជាធំបើយើងនៅក្នុងភូមិនៅក្នុងសហគមន៍យើងត្រូវឲ្យតម្លៃក្នុងភូមិក្នុងសហគមន៍នឹងជាធំបើយើងនៅក្នុងប្រទេសជាតិយើងត្រូវឲ្យតម្លៃប្រទេសជាតិជាធំឲ្យតម្លៃទៅលើផលប្រយោជន៍រួមជាធំ
នោះឈ្មោះថាយើងជាអ្នកស្រឡាញ់អំពើល្អពិតប្រាកដនោះឈ្មោះថាយើងជាអ្នកស្រឡាញ់ការរីកចម្រើនពិតប្រាកដនេះគឺខ្ញុំកណ្ណថាភិបចូលរួមប៉ុណ្ណឹងព្រោះហើយរាត្រីនេះគឺមិនបានអីវែងឆ្ងាយនោះទេព្រោះគឺមានពេលមិនបានអីវែងឆ្ងាយនោះទេព្រោះគេណាសូមក្រាបថ្វាយបង្គំលាហើយនឹងសូមចម្រើនពរលាបង